ด็อกเตอร์สำหรับด็อกเตอร์ตัวตาสุภาพมงคลมีอะไรทำเหมือนเดิมโยมในสุภาพมงคลខ្ញុំខ្ញុំធ្លាប់និយាយពីថាយើងមិនអាចលះបង់ភាពជោគជ័យដើម្បីសុភមង្គលឬលះបង់សុភមង្គលដើម្បីភាពជោគជ័យហើយមនុស្សជាច្រើនគាត់មិនយល់ថាស្អីគេសុភមង្គលសុភមង្គលគឺវាទាមទារនូវកត្តាច្រើនយ៉ាងប៉ុន្តែសរុបយ៉ាងខ្លីសុភមង្គលវាត្រូវភ្ជាប់ទៅនឹងចំណេះដឹងសុភមង្គលត្រូវភ្ជាប់ទៅនឹងចំណេះដឹងត្រូវភ្ជាប់ទៅនឹងលុយកាក់ត្រូវជាប់ទៅនឹងសុខភាពត្រូវជាប់ទៅនឹងសេរីភាពត្រូវជាប់នឹងចំណងមួយចិត្តប៉ុន្តែជារួមនិយមនៃសុភមង្គលគឺបំមាត់ទេសុភមង្គលគឺជាការទទួលនៅជីវិតដែលយើងប្រាថ្នាចង់បានអ្នកខ្លះគាត់មានបំណងថាគាត់សុំបានតាមមួយនៅតាមខេត្តមានឡានជីមានកន្លែងលក់ដូរសមរម្យមួយគឺគាត់មានសុភមង្គលទេអញ្ចឹងសុភមង្គលគឺជាការតទួលនៅជីវិតដែលខ្លួនយើងប្រាថ្នាចង់បានប៉ុន្តែយើងត្រូវកម្រិតថាយើងចង់បានឲ្យច្បាស់នោះកុំឲ្យយើងអត់មានគោលដៅដូចសំរុំហ្នឹងណាព្រោះខាអ្នកខ្លះគាត់ថាក្រោយពេលរៀនចប់គាត់ចង់ខ្លាចទៅជាគ្រូបង្រៀនអាពេលដែលខ្លាចគ្រូបង្រៀនហ្នឹងគឺគាត់មានសុភមង្គលហើយប៉ុន្តែប៉ណ្ណឹងបានហើយណាកុំឲ្យដែរដល់ពេលចូលបានគ្រូបង្រៀនហើយគាត់ចង់ធ្វើអីផ្សេងវិញហ្នឹងអាហ្នឹងគឺគាត់លែងមានសុភមង្គលហើយចឹងសុភមង្គលគឺជាអ្វីដែលយើងបានទទួលហើយពេញចិត្តក្នុងជីវិតយើងមិនប្រកបថាយើងមានលុយរាប់រយលានមិនប្រកបថាយើងនៅផ្ទះធំជាឡានទំនើបមានរបស់ប្រើប្រាស់មានសម្ភារគ្រប់យ៉ាងឯងជួនកាលអ្នកខ្លះគាត់មានគ្រប់យ៉ាងប៉ុន្តែគាត់ដេកអត់លក់ហូបមិនឆ្ងាញ់គិតច្រើនឈឺច្រើនហើយសួរថាអាឋានៈបងស័ក្តិកិត្តិយសទ្រព្យសម្បត្តិអំណាចគាត់យកមកធ្វើអីប៉ុន្តែផ្ទុយមកវិញអ្នកខ្លះគឺគាត់អត់មានទ្រព្យសម្បត្តិឋានៈបនស័យទេគាត់រស់នៅជីវិតធម្មតាប៉ុន្តែគាត់ហូបឆ្ងាញ់ដេកស្រួលសម្បត្តិរកថ្ងៃហ្នឹងគាត់មានសុភមង្គលអញ្ចឹងសុភមង្គលគឺជាជីវិតមួយដែលយើងរស់នៅក្នុង the way ក្នុងរបៀបដែលយើងចង់បានហើយមនុស្សម្នាក់ៗគឺខ្លួនឯងទាំងអស់